ស្រវឹងស្រាបើករថយន្តធ្លាក់ប្រឡាយលងទឹកស្លាប់តែម្នាក់ឯងរំលងមួយថ្ងៃពីរយប់ទើបមានអ្នកឃើញផ្អើលឆោឡោបុរសម្នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែបើករថយន្តធ្លាក់ចូលប្រឡាយទឹកហើយគ្មានអ្នកដឹងអ្នកជួយករណីនេះបានកើតឡើងកាលពីយប់ថ្ងៃទី5ខែឧសភាឆ្នាំ2024ហើយបានបង្កឲ្យមានការផ្ទុះផ្អើលឡើងនៅព្រឹកថ្ងៃទី7ខែឧសភានេះបន្ទាប់ពីក្រុមគ្រួសារបានចុះទៅរកឃើញសាកសពនៅក្នុងទឹកប្រឡាយដែលស្ថិតនៅចំណុចផ្លូវខ្នងប្រឡាយស្ពានតាបិតស្ថិតក្នុងភូមិព្រៃទួលថ្មីឃុំក្របៅស្រុកកំចាយមារខេត្តព្រៃវែងជនរងគ្រោះមានឈ្មោះថុលចន្ទោភេទប្រុសអាយុ29ឆ្នាំមានទីលំនៅភូមិចំការជែកទី1ឃុំក្រញូងស្រុកកំចាយមារមានប្រពន្ធឈ្មោះផាន់សុផានិតអាយុ27ឆ្នាំយោងតាមការរៀបរាប់របស់ស្ត្រីជាប្រពន្ធបានឲ្យដឹងថានៅថ្ងៃទី5ខែឧសភាឆ្នាំ2024ខ្លួនបានទៅជួយធ្វើស្រែនៅផ្ទះម្ដាយក្នុងភូមិកណ្ដាលរហូតដល់ល្ងាចស្រាប់តែប្ដីដែលជាជនរងគ្រោះបានបើករថយន្តទៅដល់ដែររួចបានផឹកស៊ីជាមួយបងប្អូននៅផ្ទះម្ដាយរហូតដល់យប់ដោយបារម្ភពីកូនចៅនៅផ្ទះមានអ្នកណាមើលស្ត្រីជាប្រពន្ធក៏បានជិះម៉ូតូត្រឡប់មកផ្ទះមុនចំណែកប្តីនៅផឹកបន្តលុះដល់កណ្ដាលអាធ្រាត្រមិនឃើញប្តីមកដល់ផ្ទះវិញក៏ទូរស័ព្ទទៅសួរម្ដាយហើយម្ដាយបានប្រាប់ថាជនរងគ្រោះបានត្រឡប់មកផ្ទះវិញយូរហើយស្ត្រីជាប្រពន្ធបានបន្តថាដោយបាត់មិនឃើញប្តីពេញមួយយប់ព្រឹកឡើងប្រពន្ធក៏នាំកូនចៅបងប្អូនដើរស្វែងរករហូតដល់យប់រកប្តីមិនឃើញសោះលុះព្រឹកឡើងថ្ងៃទី7ខែឧសភាក៏មានអ្នកស្រុកឃើញបំណែកកញ្ចក់រថយន្តនៅមាត់ប្រឡាយក៏ប្រាប់ដំណឹងមកដល់ប្រពន្ធនាំគ្នាចុះទៅរាវរកក្នុងប្រឡាយទឹកក៏ប្រទះឃើញសាកសពអណ្ដែតឡើងមកទៅផ្អើលឆោឡោឡើងនិងរាយការណ៍ជូនសមត្ថកិច្ចចុះអន្តរាគមន៍ភ្លាមៗតែម្ដងក្រោយពីទទួលបានដំណឹងសមត្ថកិច្ចបានចុះទៅអន្តរាគមន៍ដល់កន្លែងកើតហេតុនិងបានហៅអ្នកស្រុកជួយស្រង់យករថយន្តឡើងមកលើគោកពិនិត្យស្ថានភាពរកឃើញថាជនរងគ្រោះបានជិះរថយន្តធ្លាក់ចូលប្រឡាយលងទឹកស្លាប់ដោយខ្លួនឯងទៅប្រគល់សាកសពទៅឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីតែម្ដងសាច់ស្អាតភ្លឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ